បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលមកកាន់ឆ្នែលបាទវសាកម្ពុជាបាទថ្ងៃនេះខ្ញុំបាទមានវីដេអូមួយទៀតហើយបាទមកចែកជូនពុកម៉ែបងប្អូនបាទទស្សនាបាទហើយវីដេអូនេះផងដែរគឺខ្ញុំបាទមកផ្ដិតយកទិដ្ឋភាពបាទនៅសំណង់ព្រៃចំណោះពុកម៉ែបងប្អូនបាទហើយក៏មានពុកម៉ែបងប្អូនយើងជាច្រើនបាទកាត់បាទមកនៅសាទផងដែរបាទប៉ុន្តែខ្ញុំមកថតពីនេះគឺនៅពេលព្រឹកពុកម៉ែបងប្អូនដូចជាមិនសូវជាមកហើយបា
ែ10ឆ្នាំ2024ប្រហែលបងប្អូនបាទហើយត្រីក៏ត្រូវដែរប្រហែលបងប្អូនបាទត្រីក៏ត្រូវហើយទឹកក៏កាន់តែកើនឡើងកាន់តែខ្លាំងដែរប្រហែលបងប្អូនបងអប្រហែលបងប្អូនអាចមើលបាទទឹកហូរកាត់ថ្នល់ប្រហែលបងប្អូនបាទគឺហូរខ្លាំងបាទអផ្លូវហ្នឹងអាចនឹងខូចទៀតប្រហែលបងប្អូនសិនបើនៅតែបន្តហូររបៀបនេះប្រហែលបងប្អូនបាទហើយទឹកលហៀប្រេកប្រហែលបងប្អូនហើយក៏មានពុកម៉ែបងប្អូនយើងជាច្រើនអ្នកកាត់បានមកនេសាទផងដែរបាទហើយត្រីក៏ត្រូវដែរពុកម៉ែបងប្អូនប៉ុន្តែជាការល្អិតល្អិតច្រើនហើយក៏មានវារត់ឡើងពុកម៉ែបងប្អូនវាហែលឡើងតាមបាទឡើងពីទៅតាមផ្លូវទៅលើវិញពុកម៉ែបងប្អូនបាទហើយម្សំមិញភ្លៀងធ្លាក់ផងបាទហើយថ្ងៃនេះបន្តទៅគឺចាប់តាមទឹកកាន់តែកើនឡើងអត់មានស្រកទេពុកម៉ែបងប្អូនបាទគឺកាន់តែកើនឡើងកាន់ឡើងបន្ថែមទៀតកាន់ឡើងខ្លាំងពុកម៉ែបងប្អូនបាទបាទហើយពេលល្ងាចប្រហែលអាចនឹងមានពុកម៉ែបងប្អូនយើងបន្តទៀតកើតមកបាទនេសាទបន្ថែមបាទកើតការកើតមកពេលព្រឹកទៅជាងការកើតមកពេលថ្ងៃទៅបាទពុកម៉ែបងប្អូនបាទហើយវីដេអូនេះផងដែរបាទប្រសិនបើពុកម៉ែបងប្អូនបាទពេញចិត្តបាទសូមជួយចុចនៅប៊ូតុង Subscribe របស់គ្នាពុកម៉ែបងប្អូនបាទដើម្បីតាមដានរាល់វីដេអូដែលខ្ញុំបានផុសបាទដូច្នេះបងប្អូនអាចឃើញមុនគេបាទបងប្អូនហើយនេះគឺជាសកម្មភាពទូទៅផងដែរបងប្អូនបាទត្រូវទឹកឡើងគឺបងប្អូនយើងបានចូលមកទៅវិញទៅមកទៅវិញទៅមកផងដែរបាទតែมันបង្កគ្រោះថ្នាក់អីទេបងប្អូនបាទទឹកវាអាចតែហូរយ៉ាងខ្លាំងដែរបាទតែក៏យើងក៏មានការប្រុងប្រយ័ត្នជាពិសេសគឺបងប្អូនយើងដែលមានកូនទូចទូចអីមានការប្រុងប្រយ័ត្នមែនទែនបងប្អូនដឹងថាឡូវទឹកបុកទៅមែនទែនណាបងប្អូនបានដែរតើបងហើយវីដេអូនេះសិនបើបងប្អូនពេញចិត្តគឺក៏ត្រីលូតចាំចូលរកណាដែលខ្ញុំអធិប្បាយតើមិនបានបោះបាយបាទសូមសុំអធិស្ឋានពុកម៉ែបងប្អូនពីចម្ងាយផងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទតាមដានវីដេអូរបស់ខ្ញុំបាទវីដេអូដូចតតមកឲ្យខ្ញុំមានវីដេអូថ្មីថ្មីបន្ថែមទៀតដើម្បីជួយជួយពុកម៉ែបងប្អូនទស្សនាសូមអរគុណបាទជួបគ្នានៅវីដេអូក្រោយ
អត់ដល់មកដែរមូបាក់ពេកទៅចំដល់បកគោលកើតគឺលះយកមិនទៅអុយលើកតែឡាបាទទៅលើកតែជំនួយបាយអូបាទទៅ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 បានតែណៃណៃខ្លះហើយសួរមានបងស្រោបងណាអត់បងចាញ់យើងមកនេះពីថ្ងៃថ្ងៃយើងត្រូវគេបាទ
จับพัดนะ
ាច់ហ្នឹងដាក់វាឲ្យវាវឹកវឹកយកបាននិយាយទៅថាមែនប៉ុន្មានកាត់លេងបើយកអត់លេងអីទេវារីងអានោះហើយមើលវីដេអូខ្ញុំផុសពីក្រោយហ្នឹងឡើងទៅជួបណាស់អស់តែយើងគេរៀបចំតែម្ដងឲ្យធ្វើវាឡើងក្បួយជាដាក់ផុសវិទ្យាទៅគេរៀបចំទៅគុណភាពមួយមួយចេញទៅបបមើលឆ្នៃខ្ញុំតូចផងហើយមិនបានចម្លងខំមិនខ្ញុំតើជាមើលវីដេអូតែមើលវីដេអូយូរមក71នាទីមកបានទៅ85ទៅដល់មកឡាននេះណានេះគឺរឿងនេះនេះមកໃບໃບໃສអញ្ចឹងមកថាអញ្ចឹងមិនសម្រាប់លក្ខណៈទៅទីធំទេបីរឿងមកស្វា5រឿងមកចុះថ្ងៃនេះជួបបាទអញ្ចឹងមកថាខ្ញុំនឹងមិនឲ្យចូលចែកលេងពេលធ្វើអញ្ចឹងអត់ចង់ឲ្យនៅយូរเนี่ยพี่มองเนี่ยเดี๋ยวตรงนี้นี่ฮะภาษาយើងพอมาเหรอយើងก็อยู่ตรงกลางครับที่42พี่จําใส่สัจเรื่องพ้องเนี่ยบ้านน่ะจักแม่เนี่ยเวทังแล้วthank you.
ทางต่อทางต่อตอนนั้นทางต่อตอนนั้นยาชิโตชิมอยบ่ชิโตชิมอยบ่ไอ้ชิโตชิมอยจ้ะเดี๋ยวฮัลโหลโอ้ยอ๋อเดี๋ยวอัดบอยบ่จ้ะทําไมมันบ่จ้ะบ่อ๋อมันบ่เหรอคอยแบบเจ้าอ๋อคือเด็กนะใครไปสมาตึกล้างกันละตรงเรียกประตูแล้วบ่าวเรียกประตูครับมันต้องเราไปลุยไงเดี๋ยวตื่น
ទៅមកមើលស្រែថ្ងៃមកមើលតែមើលទឹកថ្ងៃមើលត្រង់មកកាយអូលេងនេះយកគ្នាបានទៅព្រមបើមកផាត់ទៅដល់ឡាញ់បាទបើទៅបាត់ទៅបាត់មកវិញកាយទៅមកដែរមកកាយទៅតាមយីមកណាត់ទៅមកណាត់ទឹកឡើងខ្លាំងមកលើតោះនេះខោតដាំខ្លាំងហើយខ្ញុំបាត់ហើយបាត់ហើយខ្ញុំដាច់ខ្លាំងត្រង់ប៉ងមិនហូឡានេះឡានេះប៉ងមិនហូឡាអូខេល្ងាចហើយយកពីមួយយ៉ាងណាបើយកទៅយកតែឯងគឺបើអានេះលេងហូហ្មងតែនេះពីឡានរបស់ឡានបើអត់ទៅចាក់ទៅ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 តែនេះនឹងអាចសម្ចាំអរគុណមកលេងថ្ងៃមុនថ្ងៃតំតនទីថ្ងៃនេះខ្ញុំទៅតាមទៅទីបានទៅហើយគ្រូបានទៅស្រែមើលទៅហៅកាអូទៅកាកាអូឆៃរបស់ទៅហើយបាទទៅហើយកាកាទៅទៅទៅព្រោះទេបាទចង់បិទគឺហើយទៅគេត្រង់ឯកបានចូលយកបាទរៀបបាត់ខាយទៅពេលត្រង់ត្រង់វាយកភ្លឺវាអត់អត់មានទុកបាទមកថតទៅព្រឹកថ្ងៃមកតាថ្ងៃទៅដាក់បាត់ភ្លឺមកទៅទៀតយកខាយទៅទៅជាមានណាទៅលេងភ្លឺទៅថតនេះខែបានមកមកពុះទៀតទីមកមកពុះទៀតទៅគឺតែគេមិនដឹងតែចាក់ដីគេលេងតែចាក់ដីឲ្យបិទបិទចាក់បាត់លេខដល់ខាងលើគឺដល់ខាងលើគេគឺដូចជីកគល់ត្រូវបាទនេះគឺដូចគេប្រុសគ្រប់គ្នាដែរឃើញប្រុសលេខផុសហ្នឹងគឺណាស់ណាស ឡើងលោក
นี่นี่ไกลอู้นี่ลงนี่โอ้เป็นโลดล่างด้วยนะเบอร์เนี่ยไกลโลดเหรอออกให้โลดเถอะโลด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 ไตรเหาะล่างลงไตรมาหล่อแล้วน้องไอ้เวียงตัวน้องเด็ดนะไอ้เทียนนั่นไอ้เวียงตัวน้องไตรล่างโอ้ยล่ามองเฮ้ยเวียงเลยไตรไปล้างกราวนะล้างตะเกียงเกียนโลดยาแคร์เลยเออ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 รถลาลงไกลโอ้ยนี่มาโอ้ลาลงไกลอู้โอ้มาลาลงนี่ไกลแล้วเนี่ยมาเมืองไปอัพเราทำไว้เลยครับนี่เวลาจัดตำแหน่งเลยนะเวลาการตั้งเลยก็เมาไปกันเมาตะเพิกางแล้วไปอยู่กลางใช่ใช่โอ้โหสีไรเล่งอ่ะเด็กได้บ้างไรอัดตะการอัดเลย
ច្រោច្រោដែរហ្នឹងតែលុងអើហេតុអីបានខ្ញុំបានអានេះចំលិចដែរលិចចំលិចមកទៀតបាត់ហ្នឹងលិចមកខ្ញុំលិចជុំមិនទេបាទតាមលិចតិចតិចតិចលិចខ្លាំងเทคครบปั๊บครบตัวเนาะเพื่อปั๊บเสื้อบักคลิปเนาะไกลแล้วนี่ลาได้นี Wow. ไปแล้วไปกันละเดี๋ยวก็ไปน่าจะตรอยไล่บ้องเรียงบ่บ่าติ๊กถ้าไล่บ้องสู้ตรัยบ้องสู้ครับงมนั่นบ้องสู้บ่าเอ้ามาน่ะกูพูดกับหมอจงเราได้ช่วงเตี้ยแล้วมั้งครับจุกตีจุกตีนี่มันหักเหรอได้บุญหัก